在湄公河畔的雾霭里，时间曾是凝固的灰。这里的人在群山环绕的环境下长大，看不到山外面的世界。ខ្ញុំឈ្មោះសូលីន អាយុ 9 ឆ្នាំ ខ្ញុំចូលចិត្តគូគំនូរ ប៉ុន្តែខ្ញុំមានតែខ្មៅដៃសម្រាប់គូគំនូរតែប៉ុណ្ណោះ ខ្ញុំបានគូផ្ទះដីឥដ្ឋ ផ្លូវភក់ និងភ្នំខ្ពស់ខ្ពស់ ខ្ញុំក៏បានគូផ្កាខ្ញុំដែរ ប៉ុន្តែប៉ាខ្ញុំតែងតែជ្រុញចិញ្ចើម ប៉ាខ្ញុំនិយាយថា ពិភពក្រៅភ្នំគឺឆ្ងាយខ្លាំងណាស់ ប៉ុន្តែក្នុងចិត្តខ្ញុំតែងគិតអំពីពណ៌ដែលខ្ញុំធ្លាប់ឮក្នុងរឿងនិទាន សំឡេងដ៏ដង្ហើមធំរបស់ប៉ា ពោរពេញទៅដោយភាពអស់សង្ឃឹមពីការដែលមិនអាចទៅឆ្ងាយបាន ក្រោយមកប៉ាខ្ញុំបាននិយាយថាមានមិត្តភក្តិមួយក្រុមមកពីប្រទេសចិន ពួកគេបាននាំយកមកនៅប្លង់នៃក្តីសង្ឃឹម នាំពួកយើងទៅកាន់ពិភពខាងក្រៅ ឥឡូវនេះខ្ញុំឃើញមនុស្សគួរឲ្យស្រឡាញ់មួយក្រុម ពួកគេមកពីគ្រប់ទិសទីនៃពិភពលោក ប៉ុន្តែពួកគេធ្វើរឿងតែមួយដូចគ្នា ខ្ញុំចង់យកខ្មៅដៃគូជំហានដែលប៉ារបស់ខ្ញុំបានដើរកត់ត្រាស្ពានដែលកំពុងសាងសង់ រូបរាងរបស់ប៉ាខ្ញុំនិងពូជនជាតិចិន ពូបានបង្រៀនខ្ញុំឲ្យសរសេរអក្សរតស៊ូ គាត់ថាបើសរសេរបែបនេះស្ពាននឹងលូតបានលឿន តស៊ូក៏ជាពាក្យចិនដែលទាក់ទងនឹងក្តីសង្ឃឹមដំបូងដែលខ្ញុំបានរៀន ខ្ញុំបានឲ្យប៉ាមើលរូបពេលដែលគាត់ធ្វើការជាមួយពូចិន ប៉ានិយាយថាកូននឹងអាចដើរលើស្ពានដែលកូនគូបាននៅពេលឆាប់នេះ ស្ពាននឹងកាន់តែខ្ពស់ទៅ ហើយខ្មៅដៃរបស់ខ្ញុំនឹងកាន់តែលឿនទៅ ស្ពាននេះបើកឲ្យធ្វើចរាចរណ៍ហើយ អ្នកទេសចរបានលើកទូរស័ព្ទថតរូបស្ពាន គាត់និយាយថាចង់ឲ្យរូបស្ពានយើងបង្ហាញទៅឲ្យពិភពលោកបានឃើញ ប៉ាថានេះជាវិតាមុនជប់ដែលពូចិនដែលសង់ស្ពាន គាត់បានតបជាប់ភ្នំពីរចូលគ្នា កាលពីមុនពេលចេញទៅក្រៅភក់លិចដល់ជង្គង់ ពេលឈឺពិបាករកពេទ្យខ្លាំងណាស់ ឥឡូវស្ពានបានសាងសង់រួចរាល់ហើយ ទៅណាមកណាក៏ស្រួល ហើយអាចលក់ផលិតផលកសិកម្មបានទៀត ជីវិតរបស់ពួកយើងមានការផ្លាស់ប្ដូរជាច្រើន 这座由千万双手日夜浇筑的高桥，从此有了坚实可触的模样。这座桥像一条银色的丝带，连起了山外的世界，引领大山中的民众通向美好的未来。大桥通车了，索林用画笔捕捉着家乡的变化，也记录着美好世界的点滴。大桥飞架，山海相连。索林用他多彩的画笔，捕捉着家乡日新月异的容颜，也描绘着共建“一带一路”上友谊与梦想交织的壮美画卷。每一抹色彩，都是通向未来的希望之光。